បាទជំរាបសួរបងប្អូនអរគ្នាអ្នកមើលផ្លែព្រីងល្អខ្លាំងមែនទែនបាទនិយាយរួមផ្លែមកដល់កហើយទៀបទៀបទៀតស្រួលបេះទៀតបាទនេះអឺបេះឲ្យបងប្អូនអរគ្នាមើលបាទផ្លែល្អដល់ហើយហើយដើមប៉ុណ្ណឹងមើលផ្លែប៉ុណ្ណាណៃអានេះអាពូជអីគេហៅពូជដោះកបីផ្លែដើមដើមគាត់ឡើងប៉ុណ្ណាម្នៃហ្មងដើមអស់ផ្លែហើយអផ្លែពីក្រោមដល់លើហ្មងបងប្អូនអរគ្នានេះផ្លែច្រើនមែនទែនហើយនៅចិត្តដៃស្រួលបេះហ្មងផ្អែមឆ្ងាញ់ទៅណាបងប្អូនអរគ្នានេះនៅក្រោមដើមហ្មងល្អខ្លាំងមែនតើផ្លែឡើងខ្មៅខ្មៅនេះទេសភាពស្រុកស្រែនៅស្រុកសង្កែខេត្តបាត់ដំបងរដូវនេះគឺរដូវភ្លៀងធ្លាក់ជាកសិករគេធ្វើស្រែចានស្រូវពីលពិតទាំងស្រែប្រាំងទាំងស្រែវិសាព្រោះបដើថាព្រោះបដើទូបដើទៅនេះព្រោះបដើទូបដើទៅកន្លែងខ្លះទៅការថានេះគេព្រោះអ្នកគ្នាគឺវានៅមកជួរដើមឈើមាត់ស្ទឹងនឹងតែម្ដងបងប្អូនអ្នកគ្នានេះសុទ្ធតែជ្រឹងហ្មងបងប្អូនអ្នកគ្នានេះនេះអានេះនៅដូចផ្លែឈើចឹងបងប្អូនអ្នកគ្នានេះនេះមិនឃើញច្បាស់តែម្ដងនេះអូឡើងដូចផ្លែឈើហ្មងណាឡើងពេញឲ្យមកជួរមាត់ស្ទឹងហ្នឹងគឺសុទ្ធតែសត្វជ្រឹងតែម្ដងនេះបងប្អូនអ្នកគ្នាលើកមុនវានៅក្នុងវត្តនេះបងប្អូនអ្នកគ្នានៅក្នុងវត្តបាយតារាមប៉ុន្តែដឹងមិនឥឡូវមកពីរំខានវាពេកឬក៏មិនបានវាមកនៅខាងមាត់ស្ទឹងមកជួរមាត់ស្ទឹងនេះវិញទាំងអស់តែម្ដងនេះបងប្អូនអ្នកគ្នាឡើងខ្មៅហ្មងនេះបងដើមចន្ទគិរីអូដើមនេះដើមគោនេះនេះដើមគោដើមអីទៀតនេះនេះដើមគោបងប្អូនអ្នកគ្នានៅឡើងណែននេះនេះដើមអីគេបាទបងប្អូនអ្នកនេះស្គាល់អាចធ្វើការ comment មួយផងដើមជ្រេះហ៎បាទដើមនេះមួយទៀតឡើងនេះបងប្អូនអ្នកគ្នាដល់ហោះទៅហោះមកវិញទៅនឹងអីនេះនេះនៅដើមគោនេះនៅដើមនេះទៅទៅនោះនោះទៀតខ្មៅនោះនៅដល់នោះនិយាយរួមមកជួរមាត់ស្ទឹងគឺមានទាំងអស់បងប្អូនអ្នកគ្នានេះបងប្អូនអរគ្នាអាចមកទស្សនាបានបាទច្រើនមែនទែនសត្វជ្រឹងហើយធំធំទៀតនៅភូមិបាយតារាមបងប្អូនអរគ្នាជិះពីខាងបាណន់មកឃើញស្ពានម៉ាឡេនេះមួយបងប្អូនឆ្លងមកគឺមកដល់គឺឃើញនៅចប់នៅផ្លូវនឹងតែម្ដងនេះហើយណា